ឯងពីឃាតធឿនធីរ៉ាបានបង្កើតកំណត់ត្រាដ៏អស្ចារ្យជាច្រើនមិនធ្លាប់មានសម្រាប់ប្រដាល់គុណខ្មែរពលគឺតាមរយៈការឈ្នះខ្សែក្រវ៉ាត់ចំនួន3ខ្សែជាប់ៗគ្នាក្នុងរយៈពេលត្រឹមតែជិត2ខែប៉ុណ្ណោះខណៈខ្សែក្រវ៉ាត់ទាំង3ខ្សែនេះសុទ្ធតែបានផ្ដួលដៃគូឲ្យបោះបង់ការប្រកួតដោយមិនចាប់ទឹកទាំងអស់ធឿនធីរ៉ាគឺជាកីឡាករគុណខ្មែរដំបូងគេបង្អស់ដែលបានបំបែកកំណត់ត្រាឈ្នះខ្សែក្រវ៉ាត់3ខ្សែជាប់ៗគ្នាដោយប្រើរយៈពេលត្រឹមតែ57ថ្ងៃហើយកែងពិឃាតរូបនេះក៏បានបង្កើតកំណត់ត្រាសម្រាប់ប្រដាល់គុណខ្មែរដែលឈ្នះខ្សែក្រវ៉ាត់ដោយផ្ដួលដៃគូឲ្យសន្លប់ទាំងអស់ដែរក្នុងនោះខ្សែក្រវ៉ាត់ទី1របស់គេគឺខ្សែក្រវ៉ាត់ថៃហ្វៃដែលបានផ្ដួលកីឡាករថៃសៃយុកឲ្យអាញាកណ្ដាលបញ្ឈប់ការប្រកួតត្រឹមទឹកទី1នៅសង្វៀនថៃហ្វៃរីឯខ្សែក្រវ៉ាត់ទី2គឺខ្សែក្រវ៉ាត់ IPCC គុនខ្មែរក្រោយវាយកីឡាករប្រេស៊ីលធីអាកូឲ្យអាញាកណ្ដាលបញ្ឈប់ត្រឹមដើមទឹកទី5និងខ្សែក្រវ៉ាត់ទី3គឺខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរក្រោយផ្ដួលកីឡាករថៃភីតម៉ៃនិងកីឡាករគុនខ្មែរឈឺល្វីឲ្យសន្លប់ត្រឹមទឹកទី1ដូចគ្នាកាលពីថ្ងៃទី18ខែកុម្ភៈនៅក្នុងព្រឹត្តិការណ៍ប្រកួតលក្ខណៈម៉ារ៉ាតុនដណ្ដើមខ្សែក្រវ៉ាត់នៃស្ថានីយ៍ទូរទស្សន៍តតកក្រៅតែពីការឈ្នះខ្សែក្រវ៉ាត់ផ្ទួនផ្ទួនដោយមិនអនុញ្ញាតឲ្យដៃគូឆ្លងផុតទឹកទី5នេះធឿនធីរ៉ាក៏បានបង្កើតកំណត់ត្រាថ្មីផ្សេងទៀតសម្រាប់គុនខ្មែរគឺទទួលបានការឧបត្ថម្ភដីឡូននិងថវិការាប់ម៉ឺនដុល្លាររួមនឹងឱកាសថតស្ពតពាណិជ្ជកម្មឲ្យផលិតផលនានាក្រោយពីការយកឈ្នះខ្សែក្រវ៉ាត់ថៃហ្វៃដែលជាខ្សែក្រវ៉ាត់ដំបូងសម្រាប់កីឡាករគុនខ្មែរពីសង្វៀនធំមួយនេះមួយវិញទៀតលេងកែងរូបនេះក៏ជាកីឡាករគុនខ្មែរដំបូងគេបង្អស់ដែលទទួលបានឱកាសជិះឧទ្ធម្ភាសច្ចៈទៅប្រកួតកាលពីចំនួនដណ្ដើមខ្សែក្រវ៉ាត់ជាមួយនឹងកីឡាករប្រេស៊ីលធីអាកូនៅឯខេត្តស្វាយរៀងសូមជម្រាបថាធឿនធីរ៉ាមានស្រុកកំណើតស្ថិតក្នុងខេត្តព្រៃវែងហើយគិតមកទល់ពេលនេះរូបគេចាប់អាជីពប្រដាល់គុនខ្មែរបានជាង4ឆ្នាំហើយដោយរូបគេបានចូលប្រឡូកក្នុងវិស័យនេះដំបូងនៅក្នុងអំឡុងឆ្នាំ2017នៅមុនចាប់អាជីពប្រដាល់នេះធឿនធីរ៉ាបានហើយឆ្លងទុកលំបាកជាច្រើនពលគឺធ្លាប់ជាកម្មករសំណង់នៅឯប្រទេសថៃជាមួយនឹងឪពុកម្ដាយតាំងពីវ័យកុមារដើម្បីរកចំណូលផ្គត់ផ្គង់គ្រួសារប៉ុន្តែក្រោយចាប់អាជីពជាកីឡាករប្រដាល់ជីវភាពគ្រួសាររបស់គេក៏ពុំសូវលំបាកដូចមុនដែរពលគឺមានភាពប្រសើរឡើងហើយមហាជនក៏ចាប់ផ្ដើមស្គាល់ច្រើនទៅច្រើនទៅអ្វីដែលគួរឲ្យចាប់អារម្មណ៍និងធ្វើឲ្យជីវភាពរបស់ធឿនធីរ៉ាកាន់តែប្រសើរឡើងថែមទៀតនោះគឺនៅចុងឆ្នាំ2022គឺជាការយកឈ្នះខ្សែក្រវ៉ាត់ថៃហ្វៃក្រោយទទួលបានឱកាសឡើងទៅសង្វៀនលំដាប់ថៃហ្វៃជាលើកដំបូងក្រោយពីការឈ្នះខ្សែក្រវ៉ាត់នេះធឿនធីរ៉ាត្រូវបានមហាជនទទួលស្គាល់ពីសមត្ថភាពនិងកោតសរសើរគ្រប់ៗគ្នាហើយថែមទាំងឧបត្ថម្ភជាថវិកាជាច្រើនផងដែរគេឈ្មោះនិងសមត្ថភាពកាន់តែខ្លាំងធ្វើឲ្យធឿនធីរ៉ាទទួលបានឱកាសដណ្ដើមខ្សែក្រវ៉ាត់ជាបន្តបន្ទាប់ហើយក៏បានក្រងខ្សែក្រវ៉ាត់ជាបន្តបន្ទាប់ដូចគ្នាដែរពលគឺការចូលលេងខ្សែក្រវ៉ាត់3ដងធឿនធីរ៉ាដណ្ដើមបានខ្សែក្រវ៉ាត់ទាំង3ដងដោយឡែកខ្សែក្រវ៉ាត់2គ្រឿងចុងក្រោយរូបគេប្រើពេលត្រឹមតែ2សប្ដាហ៍ប៉ុណ្ណោះដោយបានផ្ដួលដៃគូ3នាក់ជាប់ៗគ្នាWe're going to win!
ែมาตั้งพิจารณ์ตั้งที่โดนมา